ไอ้มันเนี่ยผมเปิดดันแล้วในต่างอันนี้ไอ้มันเนี่ยมาหาบุฟเฟ่ในที่นี้ดาวิสเรย์มาตั้งปูห้ามมีตั้งกระดามมีตั้งปากกองให้เสกโกบอกเก๋ก็ล่อๆได้เดี๋ยวสัวสุดเด่นในต่างอันนี้อย่างบาดเฮ้ยสมัยงานที่พ่องได้คือมีกระไรบุฟเฟ่มวยกระไรที่ไรมานายนอนในต่างอันนี้ทำไงนี้ยังใจผิดเพลย์บูนหอยแซมสปียังเต้มาดมตัวตะปูยังนั่งชีระโฮตดอเพลย์เล่มาลอยมวยยังบัดตามตะการมาดมบังตะใบจ้ะปูยังมันต่อดมนาชีมาตรังมาในต่างอันนี้ฉลองปีเพลย์ยังช่วยมือแข็งตามได้ยังเคยห่างบอกกอดได้ปอกขิวๆเนี่ยตั้งสมัยงานนี้พ่องได้นอนในตักอักเนียมาสกอร์ฮางบุฟเฟ่มินชมุท้าฟาร์มลีบีบิคชูนังบุฟเฟ่สมัยนู้นฟาร์มลีบีบิคชูบุฟเฟ่พองได้ยืนจำนายตรมแต่ผมเปิดดอลล่าในตักอักเนียไอ้ยามอาหารบุฟเฟ่โดยจีอาหารสำรอนเซฟเซ่จำนายจำนกเยเตอร์ในตักอักเนียฮางบักกวาดได้ขอในยมดาโจมาวเยเตอร์มาฮางสำรอนบักกวาดคือทำมินชรานมุกชรานใบเหม็นเต้นเยเตอร์ในอักเนียยังดาวมาเมอร์เมอร์มินไอเกคลาสมินตังนมปะจอกมินตังปูโก้เยเตอร์ในอักเนียนมปะจอกสลอกแม่นมปะจอกสลอกรีเองจังนะฮายในทีนี้ก็มินเครជាដៃមឹកហើយមានមឹកមានគ្រឿងសមុទ្រមានអីចឹងទៅយើងអាចជ្រើសរើសបានបើយើងឆ្លៃមួយណាយើងអាចចាប់មួយនឹងបានចឹងណាសម្រាប់គ្រឿងសមុទ្រនៅទីនេះអ្នកនរគ្នាគឺថាមានច្រើនចឹងណាមានទឹកខ្យងប៉ារ៉ាមានងាវយាយទៅមាន Marshall ហើយក៏ដូចជា Oyster ផងដែរហើយខាងនេះវិញគឺជាបន្លែរបស់គាត់អញ្ចឹងមានបន្លែដាក់ស៊ុបបន្លែដាក់សាច់អាំងចឹងយើងឆ្លៃមួយណាយើងចាប់យកមួយនឹងទៅហើយទឹកជ្រលក់នៅទីនេះក៏មានច្រើនបែបដែរយើងអាចយកមកជ្រលក់ជាមួយនឹងសាច់អាំងក៏ដូចជាស៊ុបរបស់យើងទៀតមកម្ដុំខាងនេះវិញគឺជាប្រហិតក៏ដូចជាសាច់គោសាច់ជ្រូករបស់គាត់អញ្ចឹងណាអ្នកនរគ្នានិយាយទៅសាច់គោជ្រូកបកគាត់គឺថាតណោតណោមែនតែនក៏ដាក់ស្លឹកខ្ទឹមក៏ដូចជាល្ងនៅលើហ្នឹងទាំងកលៀនគ្រឿងក្នុងអីទៀតយាយតើអ្នកនរគ្នាគឺថាច្រើនហ្មងណាមានទាំងសាច់គោរុំជាមួយនឹងផ្សិតអូអ្នកនរគ្នាដើរមកមើលមើលមានអីគេខ្លះអញ្ចឹងយើងអាចដើរចាប់ទៅបន្តិចមួយមុខបន្តិចអញ្ចឹងណាឥឡូវមកចាប់មួយញោមមកជាដបងឡើយនេះគឺញោមចាប់ជាមួយនឹងបកងរបស់គាត់មានអីអ្នកនរគ្នាបកងរបស់គាត់ស្រស់ស្រស់ដែរតាហើយមានទាំងក្តាមថ្មទៀតណាពីនេះទៅទៀតនៅទីនេះក៏មានជាមួយនឹងខ្យងប៉ារ៉ាខ្យងអសីដែលយើងអាចយកទៅដាក់ក្នុងស៊ុបយើងស្ងោរមកយើងយកទៅញ៉ាំអញ្ចឹងណាងាវហើយនៅទីនេះអ្នកនរគ្នាខ្ញុំឃើញជាមួយនឹងខ្យងម៉ាសែលនេះទៀតជាពិសេសហ่าមាន Oyster មានអីទៀតណាអូយអ្នកនរគ្នាគឺថាច្រើនមុខហ្មងហើយសម្រាប់ថ្ងៃនេះខ្ញុំចាប់គ្រឿងសមុទ្ររៀងច្រើនតិចណាហើយមួយទៀតណាអ្នកនរគ្នានៅនឹងក៏មានជាមួយនឹងតុងផងដែរយោនតុងទៅដាក់មួយស៊ុបរបស់យើងមកអូយយាយទៅដឹងតែជាតិហ្មងឥឡូវនេះខ្ញុំចាប់ប្រភេទជាសាច់វិញដើម្បីយកទៅដាក់សាច់អាំងរបស់យើងអញ្ចឹងចំពោះសាច់របស់គាត់ក៏មានសាច់ជ្រូក3ជាន់សាច់គោ3ជាន់អញ្ចឹងណាហើយជាមួយនឹងសាច់រុំផ្សិតហើយបន្លែក៏ដូចជាប្រហិតអីអញ្ចឹងទៅយើងចាប់ទៅដាក់ស៊ុបរបស់យើងណាអ្នកនរគ្នាមួយទៀតណាចំណុចពិសេសមួយទៀតណានៅទីនេះហ่าសបោអាហារសម្រន់មែនតើអ្នកនរគ្នាអាសម្រន់របស់គាត់ណាគឺថាមានចង់20មុខនិយាយទៅគឺថាតំណងមែនតើគាត់ទៅមើលគួរឲ្យចង់ញ៉ាំហ្មងហើយចំពោះអាហារសម្រន់នេះពេលអស់អញ្ចឹងគាត់ដូរមុខម្ហូបថ្មីចេញមករហូតណាជ្រលក់របស់គេវិញគេមានទឹកត្រីកោះកុងទឹកតៅហ៊ូទឹកស៊ុបគីក៏ដូចជាទឹកសៀងញ៉ាំជាមួយស៊ុបផងដែរការចាប់អាហាររបស់ខ្ញុំក៏បានរួចរាល់ដែរអ្នកនរគ្នាយើងបានយកមកដល់ពេញតុកហើយចំពោះអាហារប៊ូហ្វេនៅទីនេះគឺមានស៊ុបនិងសាច់អាំងវាងាយស្រួលណាអ្នកនរគ្នាយើងមកមកកន្លែងយើងញ៉ាំបាន2មុខហើយនេះគឺជាអាហារដែលខ្ញុំចាប់អញ្ចឹងណាអញ្ចឹងសម្រាប់ថ្ងៃនេះវាថាយើងមកតែម្នាក់ដែរបើយើងមកញ៉ាំប៊ូហ្វេយើងមកម្នាក់ឯងមិនសមមែនអ្នកនរគ្នាអញ្ចឹងយើងគួរតែបបួលបិទភ័ក្ររបស់យើងឬក៏ខុបផលស្នេហាបួអីមកយើងមកអង្គុយញ៉ាំសាក់សងគ្នាមើលមុខគ្នាអីអញ្ចឹងណាហើយបើសិនជាអត់មានស្នេហាទេយើងហៅគ្រួសាររបស់យើងមកក៏បានដែរឥឡូវនេះខ្ញុំចាប់ដើមញ៉ាំជាមួយនឹងអាហារសម្រន់របស់គាត់ហើយយីទៅអាហារសម្រន់របស់គាត់ហើយអ្នកនរគ្នាឆ្ងាញ់ឆ្ងាញ់ណាហើយចំពោះស្លាក់មន់នេះរសជាតិគឺថាប្លែកមែនតើអ្នកនរគ្នាជាមួយនឹងឆាមន់ជាមួយនឹងអាឆាមន់បើម្ទេសនេះក៏ឆ្ងាញ់ដែរហើយស៊ុបរបស់យើងក៏បានពុះគ្រក់គ្រក់ផងដែរអញ្ចឹងខ្ញុំចាប់ផ្ដើមដាក់បកងដាក់ក្ដាមដាក់អីចូលបែបនេះមកដាក់ប្រហិតបាក់អីអូយមើលទៅតំណងណាហើយពេលចុងក្រោយមួយទៀតណាយើងបន្ថែមជាមួយតុងរបស់យើងមកអុយគឺថាអែមហ្មងណាអញ្ចឹងសាច់អាំងរបស់យើងក៏បានឆ្អិនបដាបដាដែរអ្នកនរគ្នាអញ្ចឹងខ្ញុំសូមភ្លក់ជាមួយនឹងសាច់អាំងរបស់គាត់មុនពូរសជាតិនៃទឹកត្រីកោះកុងក៏ដូចជាទឹកតៅហ៊ូរបស់គាត់មានអីអ្នកនរគ្នាឆ្ងាញ់ដែរតាយើងញ៉ាំជាមួយនឹងសាច់របស់គាត់ណាហើយចំពោះនៅ Family Buffet នេះអ្នកនរគ្នាគឺគាត់បើកវិស័យ Buffet នេះជាង10ឆ្នាំហើយណាអ្នកនរគ្នាអញ្ចឹងគឺវាថាការរៀបចំក៏ដូចជាការដាក់ម្ហូបដាក់អីអញ្ចឹងគឺគាត់ដឹងដោយសារតែគាត់មានបទពិសោធន៍នៅក្នុងការរៀបចំអាហារ Buffet នេះយូរឆ្នាំមកហើយពេលនេះទឹកស៊ុបរបស់យើងគឺថាពុះគ្រក់គ្រូអីអ្នកនរគ្នាខ្ញុំចាប់ផ្ដើមដួសហើយណាមានបកងមានក្ដាមអីដួសអីបែបនេះមកអូហូតំណងដែរតានេះខ្ញុំសូមជលក់ជាមួយនឹងប្រហិតជាមួយនឹងទឹកជលក់ស៊ុបគីរបស់គាត់មានអ្នកនរគ្នាទឹកជលក់ស៊ុបគីរបស់គាត់រៀងជូជូផ្អែមផ្អែមលក់ជាមួយនឹងប្រហិតក៏ដូចជាជលក់មួយគ្រឿងសមុទ្ររបស់យើងមកគឺថាស៊ីគ្នាដែរតាមានទាំងក្ដាមមានទាំងបកងអីបែបនេះអូណែហើយយើងដល់វែកញ៉ាំតុងហើយណាជីទៅអ្នកនរគ្នាចំពោះតុងមួយនេះទោះបីជាគាត់លក់ជាអាហារប៊ូហ្វេមែនប៉ុន្តែតុងរបស់គាត់គឺគាត់លាងសម្អាតបានល្អគឺថាអត់មានល្អអត់មានអីទេយើងអត់ញើតនៅក្នុងការញ៉ាំអញ្ចឹងណាអ្នកនរគ្នាហើយនេះវិញគឺជាងាវរបស់គាត់យើងញ៉ាំងាវញ៉ាំអីបែបហ្នឹងមកអ្នកនរគ្នាហើយបកងរបស់គាត់ក៏សាច់រៀងណែនដែរតែយើងជលក់ខួរបកងខួរអីអញ្ចឹងមកណាដល់ពេលល្ងាចល្ងាចឡើងបើសិនជាអ្នកនរគ្នាដឹងថាទៅណាទេរបៀបថាអ្នកនៅម្ដុំបឹងតបែកឬក៏ម្ដុំទូតពូងអីអាចមកសាកជាមួយនឹងហាង Family Buffet នេះបានដោយសារតម្លៃរបស់គាត់ត្រឹមតែ7ដុល្លារទេមានទាំងសាច់អាំងក៏ដូចជាស៊ុបផងដែរហ
ไข่ชองใส่บกอดได้ยืดเตยก็ถอดถอดได้นะแต่อักเนียนจังประตอปีโยมไอ้งามมาฮาปลายปลายรุ่ยรอฮากับโยมบันสะมวยหนังพลายเชอร์ไอ้ปะไอ้มาตีนี่ก็มีสบบใบได้มีหลดช็อตมีจะหุยขมายมีหลดมีขอบจีมีไอ้จังนะจังโยมบันดูมาจานมาซาได้นะแต่อักเนียนงามมาฮาปลายปลายฮายังเลี้ยงจมวยหนังฮาปะไอ้แบบนี้มากก็ช่างง่ายได้จังไอ้นั้นมีแต่ปนังเต้บ๊ายบาย